បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តតាមបណ្ដាញ YouTube និងបណ្ដាញសង្គម Facebook ទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនតាក់ទងទៅនឹង Personal Pronoun បាទ Personal Pronoun សព្វនាមបរិស័ទ Personal Pronoun បាទប្រែថាសព្វនាមបរិស័ទនេះមានពាក្យពិបាកមួយចំនួនខ្ញុំនឹងដាក់សេចក្តីប្រែជាខេមរៈភាសាឲ្យបងប្អូនមើលបាទ personal pronoun នេះសព្វនាមបរិស័ទយើងបានដឹងរួចមកហើយថាសព្វនាមគឺជាថ្នាក់ពាក្យប្រើសម្រាប់ជំនួសឲ្យនាមឬក៏កន្សោមនាមបាទយមន័យសព្វនាមគឺសព្វនាមគឺជាថ្នាក់ពាក្យដែលយើងប្រើដើម្បីជំនួសឲ្យកន្សោមនាមឬក៏កន្សោមនាមបាទឥឡូវយើងរៀន personal pronoun សព្វនាមបរិស័ទហ្នឹងជាភាសាអង់គ្លេសរៀនវេយ្យាករណ៍អង់គ្លេសបាទតើសព្វនាមបរិស័ទហ្នឹងក្នុងភាសាអង់គ្លេសគេប្រើប្រាស់វាយ៉ាងដូចម្ដេចឥឡូវយើងចាប់ផ្ដើមចូលខ្លឹមសារមេរៀនរបស់យើងទាំងអស់គ្នាបាទpronoun are word we use in the place of a full noun បាទប្រែថាសព្វនាមគឺជាពាក្យទាំងឡាយណាដែលយើងប្រើវាដើម្បីជំនួស in the place ហ្នឹងមានន័យថាជំនួសឲ្យនាមទាំងមូល pronouns are words we use in the place of a full noun សព្វនាមគឺជាពាក្យដែលយើងប្រើដើម្បីជំនួសឲ្យនាមទាំងមូលបាទ we have both subject and object pronouns យើងមានសព្វនាមពីរប្រភេទទាំងសព្វនាមជាប្រធាននិងសព្វនាមជាកម្មបទបាទបងប្អូនដឹងហើយប្រធាន subject នេះគឺអ្នកធ្វើអំពើ subject ប្រធានហ្នឹងគឺអ្នកធ្វើអំពើចំណែក object កម្មបទបាទនេះ object កម្មបទអ្នកទទួលរងនៅអំពើបាទក្នុងមេរៀនផងយើងគឺគេមាននិយាយបាទនេះ we have both subject and object pronoun យើងមានទាំងសព្វនាមជាប្រធាននិងសព្វនាមជាកម្មបទបាទនេះបងប្អូនបានឃើញហើយខ្ញុំបកប្រែឲ្យបងប្អូនឥឡូវយើងមើលតារាងទាំងអស់គ្នាសូមជាស្រ័យផងបងប្អូនដោយសារដោយកុំព្យូទ័រវាចូលអត់ចូលបាទឥឡូវនេះគឺបញ្ចូលចូលវិញហើយយើងបន្តមេរៀនយើងទៀត subject and object ឥឡូវយើងក៏លេខមកមើលតារាងរបស់យើងទាំងអស់គ្នា subject ហើយនិង object subject នឹងប្រធានអ្នកធ្វើអំពើបាទចំណែក object កម្មបទអ្នករងនៅអំពើរបស់ប្រធានបាទនៅក្នុងប្រយោគមួយវាត្រូវមាន subject ហើយនិង object subject នេះប្រធាន object នេះកម្មបទ subject i ប្រែថាខ្ញុំបាទ
ដល់ពេលទៅជាកម្មបត្តិរោងអំពើរោងនៅអំពើយើងអាចប្រើអាយទេគឺយើងប្រើមីមីហ្នឹងខ្ញុំនឹងឯងបាទបរោះទី1ឯវចនៈជាប្រធានអ្នកធ្វើអំពើយូដល់ពេលទៅជាកម្មបត្តិអុបចិច្ចគឺយូតដែលអត់មានផ្លាស់ប្ដូរទេអាហ្នឹងគឺករណីពិសេសមួយចំពោះអុបសັບចិច្ចយូនៅពេលដែលវាផ្លាស់ទៅជាអុបចិច្ចប្រធានផ្លាស់ទៅជាកម្មបត្តិយូអត់មានបំលាស់ប្ដូររូបភាពទេបាទគឺនៅយូតដែលបាទយូនេះគឺបរោះទី2ឯកផងពហុផងពហុវចនៈផងអាចជាឯកវចនៈផងហើយក៏អាចជាពហុវចនៈដែរហ៊ីជាប្រធានហ៊ីប្រែថាគាត់ដល់ពេលកម្មបត្តិហ៊ីមបាទគាត់ដដែលហ្នឹងក៏ប៉ុន្តែហ៊ីមជាអ្នករងនៅអំពើរបស់ប្រធានបាទសពនាមនៅរងនៅអំពើរបស់ប្រធានស៊ីស៊ីនេះនាងយើងក៏អាចប្រែថាគាត់ឬក៏ក្រៅពីនឹងបានដែរគឺសំដៅទៅលើមនុស្សស្រីចំណែកហ៊ីនេះសំដៅទៅលើមនុស្សប្រុសបាទយើងប្រែទៅតាមកលៈទេសៈចំណែកនៅពេលដែលវាបំលែងទៅជាអុបចិច្ចកម្មបត្តិស៊ីបំលែងទៅជាហឺបាទប្រែថានាងដូចគ្នាអ៊ីតនេះវាយើងប្រើដើម្បីសំដៅទៅលើវត្ថុបាទអ៊ីតហ្នឹងវាយើងប្រើសំដៅទៅលើវត្ថុនៅពេលដែលវាទៅជាកម្មបត្តិអ៊ីតដដែលបាទអត់មានបំលាស់ក្តោរូបភាពទេករណីពិសេសមួយទៀតវីវីនេះពួកយើងពួកយើងហ្នឹងគឺថ្នាក់របស់វាប្រធានបាទប្រធានវីពួកយើងនៅពេលដែលកម្មបត្តិរបស់វាគឺអឺសអឺសនេះក៏ពួកយើងដែរក៏តែជាកម្មបត្តិយូនេះដូចគ្នាក៏នៅយូគេសំដៅទៅលើយូពហុវចនៈអត់មានបំលាស់ប្ដូររូបភាពទេដៃពួកគេសំដៅទៅលើអ្នកដែលជាបរោះទី3បានសេចក្តីថាពួកគេអត់មានជាតួអង្គដែលត្រូវសន្ទនាតទល់គ្នាទេហើយយើងកំពុងនិយាយដើមហ្នឹងគឺយើងប្រើដីជាបរោះទី3នៅពេលដែលទៅជាកម្មបត្តិគឺដំបាទទាំងអស់នេះហើយសុទ្ធតែជាសពនាមបូរិស័កគ្រាន់តែមានប្រធានហើយនឹងកម្មបត្តិសពនាមបូរិស័កដែលជាប្រធាននិងកម្មបត្តិបាទអាយយូហ៊ីស៊ីអ៊ីតវីយូដីហ្នឹងជាប្រធានណៃមីយូហ៊ីមហឺអ៊ីតអឺសយូដំនេះជាសពនាមបូរិស័កដែលជាកម្មបត្តិឥឡូវយើងចូលដល់បំរើបំរាស់ We use he or him to refer to man យើងប្រើប្រាស់យើងប្រើសពនាមបូរិស័ក he ឬក៏ him ដើម្បីសំដៅទៅលើមនុស្សប្រុស and she or her to refer to womenហើយនឹងសពនាមបូរិស័កស៊ីឬក៏ហឺនឹងដើម្បីសំដៅទៅលើមនុស្សស្រី when we are not sure if we are talking about a man or a woman we use they or them
នៅពេលដែលយើងអត់ច្បាស់ថាយើងកំពុងតែនិយាយអំពីមនុស្សប្រុសឬក៏មនុស្សស្រីទេយើងប្រើដីឬក៏ដំវិញករណីដែលយើងអត់ច្បាស់យើងអត់ជាក់លាក់បាទឥឡូវយើងចូលដល់ឧទាហរណ៍របស់យើង This is Jack នេះគឺ Jack He's my brother គាត់ជាបងប្រុសរបស់ខ្ញុំជាបងប្អូនប្រុសរបស់ខ្ញុំ I don't think you have met him ខ្ញុំអត់គិតថាអ្នកឯងធ្លាប់បានជួបគាត់ទេបាទអញ្ចឹង him ក្នុងទីនេះជំនួសឲ្យនរណាគេជំនួសឲ្យបងប្រុសរបស់ខ្ញុំគឺចេកដោយសារតែវាដើរតួជាកម្មបត់វារងនៅអំពើរបស់ប្រធានអញ្ចឹងយើងអាចប្រើ he ទេគឺយើងប្រើ him បាទយ៉ាង him ដែលមាន highlight រៀងដិតធំនេះគឺជំនួសឲ្យពាក្យថាជំនួសឲ្យឈ្មោះចេកនឹងឯងបាទដែលជាបងអូនប្រុសរបស់ខ្ញុំ This is Angela នេះគឺជា Angela She's my sister នាងគឺជាបងប្អូនស្រីរបស់ខ្ញុំ Have you met her before តើអ្នកធ្លាប់បានជួបនាងពីមុនមកទេបាទចឹងហឺនេះនាងនេះជំនួសឲ្យ Angela គឺជាបរោះទី3សព្វនាមបូរិស័ក Personal pronoun Talk to a friend ask them to help you បាទនិយាយទៅកាន់មិត្តភ័ក្តិមួយនិយាយទៅកាន់មិត្តភ័ក្តិម្នាក់សួរពួកគេឲ្យជួយអ្នកឬក៏ស្នើពួកគេឲ្យជួយអ្នកអាហ្នឹងយើងអាចប្រែថាជួយឬក៏ស្នើបាទ ask them to help you ស្នើពួកគេស្នើសុំពួកគេឲ្យជួយអ្នកយើងប្រើដឹងពីព្រោះយើងអាចដឹងថាមិត្តភ័ក្តិហ្នឹងប្រុសឬក៏ស្រីទេបាទយើងប្រើដឹងហ្នឹងក្នុងករណីដែលយើងអត់ច្បាស់លាស់វាអត់ជាក់លាក់មិនដឹងថាប្រុសឬក៏ស្រីបើកាលណាយើងដឹងថាប្រុសឬក៏ស្រីយើងប្រើណា she ឬក៏ he ឬក៏ her him បាទករណីដែលយើងស្គាល់ច្បាស់លាស់មួយទៀត you could go to a doctor អ្នកគួរតែទៅជួបនឹងគ្រូពេទ្យបាទ they might help you ពួកគេអាចជួយអ្នកគ្រូពេទ្យនឹងអាចជួយអ្នកអញ្ចឹងដីនេះជំនួសឲ្យ doctor នឹងឯងបាទក៏ប៉ុន្តែដោយសារតែយើងអត់ច្បាស់លាស់ថាពេទ្យនឹងមិនដឹងថាប្រុសឬក៏ស្រីទេបាទបើសិនថាច្បាស់លាស់ថាប្រុសយើងប្រើ he តែបើសិនថាយើងច្បាស់លាស់ថាគាត់នឹងស្រីពេទ្យនឹងស្រីយើងប្រើពាក្យថា she តែក្នុងករណីនេះគឺអត់ច្បាស់លាស់អញ្ចឹងយើងប្រើ they បាទ they might help you ណាពួកគេនឹងអាចជួយអ្នកគឺពេទ្យនឹងឯងជំនួសឲ្យពាក្យថា doctor ឥឡូវយើងចូលមកដល់ចំណុចមួយទៀតបាទWe use subject pronoun as subject of the verb. យើងប្រើប្រាស់សព្វនាមបូរិស័កដែលជាប្រធានហ្នឹងជាប្រធាននៃកិរិយាបាទ We use subject pronouns as subject of the verb. ពួកយើងប្រើប្រាស់
សព្វនាមបូរិស័កប្រធានជាប្រធាននៃកិរិយាសព្ទមានន័យថាជាអ្នកធ្វើអំពើបាទ I like your dress I like your dress នេះប្រែថាខ្ញុំចូលចិត្តរូបរបស់អ្នកបាទ I like your dress I like your dress ប្រែថាខ្ញុំចូលចិត្តរូបរបស់អ្នកអញ្ចឹង I នឹងជា subject pronoun វាជាប្រធានជាអ្នកធ្វើអំពើគឺ I នឹងខ្ញុំនឹងចូលចិត្តអំពើគឺ like ហ្នឹងឯងបាទគេយកសាប you are late អ្នកឯងយឺតហើយអ្នកឯងមកយឺតហើយបាទ he is my friend គាត់គឺជាមិត្តភក្តិរបស់ខ្ញុំIt is raining. វាកំពុងតែភ្លៀង. She is on holiday. នាងគឺស្ថិតនៅក្នុងថ្ងៃឈប់សម្រាក. បាទ. We live in England. ពួកយើងរស់នៅក្នុងប្រទេសអង់គ្លេស. They come from London. ពួកគេមកពីទីក្រុងឡុង. បាទ ទីក្រុងឡុងហ្នឹងគឺជារដ្ឋរាជធានីរបស់ប្រទេសអង់គ្លេសហ្នឹងឯងអញ្ចឹងពាក្យ I you he it she we they នេះគឺដើរតួជាសព្វនាមប្រធានបានសេចក្តីថាវាជាអ្នកធ្វើនៅអំពើបាទដោយដែលចំណងជើងគេបាត់ដាក់អញ្ចឹងវា use subject pronoun as subject of the verb យើងប្រើប្រាស់សព្វនាមប្រធានជាប្រធាននៃកិរិយាសព្ទបានសេចក្តីថាជាអ្នកធ្វើអំពើបាទចំណុចមួយទៀតគឺ warning បំរុងប្រយ័ត្ន warning នេះគឺពមៀនតែយើងអត់ប្រែថាពមៀនទេវាដូចជាធ្ងន់ពេកយើងប្រែថាបំរុងប្រយ័ត្ន remember ចងចាំ English classes always have a subject ប្រយោគភាសាអង់គ្លេសតែងតែមានប្រធានជានិច្ចបាទតែងតែមានប្រធានប្រធាននឹងអ្នកធ្វើអំពើហ្នឹងឯងបាទឥឡូវយើងមើលឧទាហរណ៍ផងគេបាទ His father has just retired ឪពុករបស់គាត់ទើបតែចូលនិវត្តន៍យើងអាចទៅសេថា was a teacher ដោយអត់មានប្រធានបានទេគឺចាំបាច់ប្រយោគមួយត្រូវតែមានប្រធានបាទ was a teacher អញ្ចឹងវាអត់មានជាប្រយោគទេបានសេចក្តីថាប្រយោគហ្នឹងគឺខុសហើយអត់ត្រូវទេបាទហើយបើចង់ត្រូវយើងថែមប្រធានមួយមកនេះថែម he មក he was a teacher អញ្ចឹងវាទៅជាប្រយោគមួយពេញលេញហើយបាទ he was a teacher អញ្ចឹងអានេះវាទៅជាប្រយោគមួយពេញលេញហើយ I'm waiting for my wife it's late នេះបាទខ្ញុំកំពុងតែរង់ចាំប្រពន្ធរបស់ខ្ញុំ it's lateយើងអាចប្រើពាក្យថាយើងអាចបង្កើតប្រយោគមួយដោយអត់មានប្រធានបានទេគឺត្រូវតែមានប្រធានជាចាំបាច់អញ្ចឹង she is late ប្រយោគនេះបានត្រឹមត្រូវប្រយោគដែលគេគូឆូតនេះគឺអត់ត្រឹមត្រូវទេដោយសារតែវាអត់មានប្រធានវាអត់មាន subject បាទ she is late ប្រពន្ធរបស់ខ្ញុំហ្នឹងគឺយឺតបាទ she នេះជា personal pronoun subject សព្វនាមបូរិស័កដែលជាប្រធាន
If there is no other subject, we use it.